Hello សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel សម្រាប់រឿង BL របស់ខ្ញុំចាសម្រាប់ថ្ងៃនេះខ្ញុំនឹងធ្វើការណែនាំរឿងភាគ BL ចិនមួយដែលមានចំណងជើងថា Desire the Series ហ្នឹងហើយអ្នកទាំងអស់គ្នាចាហើយរឿងចិនមួយនេះគឺជារឿងចិនដំបូងគេបង្អស់ដែលបានលេងតាមបែប Omega World ហ្នឹងហើយអ្នកទាំងអស់គ្នាចាដែលក្នុងនោះមានរួមបញ្ចូលនៅតួអង្គដូចជា Enigma Alpha Omega អីជាដើម សំខាន់នោះគឺថានៅក្នុងរឿងមួយនេះគេឲ្យអូមេហ្គារបស់យើងមានផ្ទៃពោះហ្នឹងហើយអ្នកទាំងគ្នាវ៉ាវចាសម្រាប់អ្នកដែលធ្លាប់មើលរឿងបែប Omega World ហ្នឹងគឺដឹងហើយថាអូមេហ្គារបស់យើងគឺគាត់អាចពោពោះបានអីអញ្ចឹងណាដោយមនុស្សស្រីធម្មតារបស់យើងដែរតែអាហ្នឹងគឺជាសាច់រឿងបែប Omega World តែឥឡូវនេះអ្នកទាំងអស់គ្នាគេបានធ្វើជា series ពេញហើយប៉ុន្តែអ្វីដែលគួរឲ្យរីករាយនិងរំភើបបំផុតនោះគឺថាខាង official របស់គេហ្នឹងបានទម្លាក់ trailer ផ្លូវការហ្នឹងហើយអ្នកទាំងអស់គ្នា And then they put "coming soon". វ៉ាទីបំផុតរឿងមួយនេះបានចេញហើយហ្នឹងហើយអ្នកទាំងគ្នាគឺថាចាំអស់រយៈពេល2ឆ្នាំហើយនៅទីបំផុតរឿងមួយនេះក៏បានចេញហ្នឹងហើយអ្នកទាំងគ្នាពិតជាសប្បាយចិត្តខ្លាំងមែនទែនសម្រាប់រឿងមួយនេះគឺជា project ដ៏ធំបើចេញអីគឺថាដឹងតែល្បីខ្លាំងខ្លាំងមែនទែនព្រោះរឿងមួយនេះគឺជារឿងរបស់ចិនហើយថែមទាំងលេងបែប Omega World ទៀតចេញមកដឹងតែផ្ទុះផ្ទុះខ្លាំងមែនទែន OK សម្រាប់រឿងមួយនេះមានទាំងអស់13ភាគក្នុងមួយភាគមាន30នាទីរងចាំទស្សនាទាំងអស់គ្នាហ្នឹងហើយអ្នកទាំងអស់គ្នាប្រហែលជាចេញខ្ទង់ខែ8ខែ9អីដឹង OK មានតែរងចាំទស្សនាទាំងអស់គ្នា OK អរគុណច្រើន bye bye.